ការឈឺចាប់នៅសន្លាក់ថ្គាមឬក៏ឈឺនៅតំបន់ថ្គាមហ្នឹងមានបងប្អូនជាច្រើនដែលអាសាជួបលើបញ្ហាមួយនេះហើយយើងមិនដឹងថាវាជាកត្តាមួយដែលបង្កឲ្យមានបញ្ហាទៅថ្ងៃអនាគតឬក៏វាប៉ះពាល់ដល់កម្រិតណាបើមានបញ្ហាហ្នឹងមែនហើយយើងអាចទទួលការព្យាបាលបានដែរអត់មានវិធីដោះស្រាយវាដែរអត់ហ្នឹងហើយខ្ញុំបានធ្វើវីដេអូមួយមុនទាក់ទងអំពីបញ្ហាឈឺថ្គាមហ្នឹងដែរយើងបានឲ្យលំហាត់ប្រាណទៅពួកគាត់ទាំងអស់គ្នាផងដែរអញ្ចឹងយើងចង់បានបញ្ជាក់ថាការមានបញ្ហាលើថ្គាមលាន់ឈឺឬក៏ស្ងាបទៅវាអាសាជាប់ហ្នឹងវាជាបញ្ហាមួយដែលយើងគួរតែមកពិនិត្យជាមួយនឹងគ្រូពេទ្យឯកទេសមួយគ្រូពេទ្យព្យាបាលចលនាយើងអាចផ្ដល់ដំបូន្មានអំពីបញ្ហាទាំងនេះបានហើយបើសិនជាមានបញ្ហាយើងនឹងទទួលការព្យាបាលហើយយើងនឹងណែនាំអំពីរបៀបនៃការថែទាំនិងថែរក្សាវាបានការសំណូមពរពីអ្នកជំងឺដែលគាត់មកទទួលការព្យាបាលនៅនេះហ្នឹងគាត់ថាគាត់អត់ដែលដឹងព័ត៌មានទាក់ទងជាមួយនឹងការព្យាបាលដោយចលនាទៅលើថ្គាមទាំងអស់ហ្នឹងទេតែទូទៅគាត់ចេះតែមានបញ្ហាហ្នឹងហើយគាត់ចេះរងចាំពេលវេលាវិបត្តិទៅវិញវាមិនជារឿងធម្មតាគាត់សំណូមពរយើងធ្វើវីដេអូបង្ហាញអំពីការដោះស្រាយរបស់វាហើយនឹងជូនព័ត៌មានទៅលើអ្នកដែលមិនដឹងលើព័ត៌នេះទាំងអស់នេះផងដែរ។